ហ្នឹងឯងស្គាល់ដឹងថាលោកពនាមអីពនាមអីហើយលោកអាចារ្យគាត់បញ្ជាក់ថាសំឡេងដូចរៀងចាស់ដែរដល់មុខដូចក្មេងបាទមានអីមុខក្មេងរបស់លោកដែរតាញោមឯងតើកាលនៅ2012ក្មេងឥឡូវ2013ចាស់តិចទៅធម្មតាសំឡេងហើយមុខមិនសូវស៊ីគ្នាទេចឹងបានលឺគេថាខ្លះបាក់សំឡេងតាមទូរស័ព្ទច្រើនណាស់ញោមអូគេស្រឡាញ់គ្នាមានគូសង្សារមួយនោះកូនសិស្សលោកតើគេស្រឡាញ់គ្នាគេផ្អែមសំឡេងគ្នាទៅមកទៅមកតើជួបចាស់អាហ្នឹងហើយកុំចាញ់បោកតាមទូរស័ព្ទហ្នឹងហើយហើយដូចញោមអញ្ចឹងមានទូរស័ព្ទទេយើងនេះស្ដាប់ធម៌ណាមែនទេញោមតើស្ដាប់ធម៌ហើយលឺលោកដូចតំណងថាអញ្ចេះថាអញ្ចោះបែបចាស់ហើយលោកនឹងដឹងអាយុប្រមាណនេះតាមពិតមានអីតែឆ្នាំទៅក្មេងជាងនឹងទៀតបាទតែឡើងនេះកុំឲ្យខាតពេលវេលាយូរក្នុងការសម្ដែងធម៌ទេសនាដោយបុណ្យនេះគឺជាបុណ្យបច្ច័យ4ចាស់ទានប្រធានបុណ្យតាមពិតទៅបុណ្យនឹងលោកអ្នកដាក់ឲ្យទេញោមគាត់ថាអត់ឲ្យអ្នកណាជួយដេញពលាទេទុកឲ្យដៃគុណអ្នកដេញហើយដៃគុណដេញពលាស្រួលថ្ងៃណាដៃគុណត្នេះដាក់ថ្ងៃហ្នឹងមានមើលសៅអាទិត្យច័ន្ទគៀពុទ្ធពហោះពងវាន់ពងទាដាក់ទឹកត្រីអត់មានមើលទេហ្នឹងហើយគឺឲ្យដៃគុណត្នេះថ្ងៃណាដាក់ថ្ងៃហ្នឹងហើយម្ចាស់បុណ្យគាត់ថាបើដាក់ថ្ងៃហ្នឹងយកថ្ងៃហ្នឹងឥឡូវចាំថ្ងៃហ្នឹងព្រោះព្រះសម្មាសម្ពុទ្ធណាញោមព្រះអង្គសម្ដែងច្បាស់ហើយយើងធ្លាប់ឮលោកសូត្រដែរតាសុណខតាំងសុមង្គលាំងសុពភិតាំងសុហតិតាំងសុខណោសុមហតោចសុយត្ថាំងព្រមចារីសុធ្លាប់ឮលោកសូត្រទេខ្ញុំថ្ងៃណាដែលថ្ងៃធ្វើល្អថ្ងៃនោះគឺជាថ្ងៃមង្គលល្អជោគជ័យល្អសិរីសួស្តីល្អជាថ្ងៃដែលមានរុនរះល្អជាថ្ងៃមានអ្នកខិតតរិទ្ធមានមង្គលល្អហើយព្រះថាអញ្ចឹងឥឡូវយើងជឿព្រះអត់ជឿព្រះអត់អញ្ចឹងថ្ងៃណាក៏ដោយឲ្យតែធ្វើបុណ្យល្អទាំងអស់ណាញោមណាអញ្ចឹងបើសិនយើងមើលថ្ងៃឧទាហរណ៍សុំទោសលោកអាចារ្យអ្នកចេះមើលថ្ងៃឧទាហរណ៍មើលថ្ងៃឥឡូវគេស្ដាប់រាសីខាលថោះរោមសាញ់មីមែវកការចកលជូតឆ្លៅខាថោះវិញអញ្ចឹងណាញោមតែស្ដាប់រាសីអូអស់លោកអ្នកកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់យ៉ាងត្ដែតហ្នឹងគេញឹមគេបានរាសីខ្ពស់ហ៎ញោមហ៎ឡើងខ្ពស់យ៉ាងត្ដែតរាល់កិច្ចការរបស់អ្នកប្រាថ្នាយ៉ាងណាយ៉ាងណាបានសម្រេចជាពិសេសគូស្នេហ៍របស់អ្នកអូយល់ចិត្តគ្នាល្អអើនឹងគ្នាណាមានអីលើតរាសីខ្ពស់ចេញពីផ្ទះតនុយស្អាតវែកភ្លីស្អាតម៉ូតូយឹតសិម100ជាងកុងទ័រតបប្រុសទៅងាប់ប្រុចទៅញោមអរិយសីខ្ពស់អត់ជួយគេតែម៉េចញោមចុះបើសិនយើងមើលទៅរិយសីវាអាក្រក់រិយសីវាទាបតែបងថ្ងៃហ្នឹងយើងធ្វើតែបន់ល្អទេញៀនញោមល្អអត់ល្អអញ្ចឹងរឿងការរឿងអីចាំដេញទៅណាញោមបើរឿងបន់អីមិនបាច់ដេញទេជឿអាត្មានេះមែនអាត្មាមិនមែនខ្មែរទេខ្មែរដូចតែញោមអញ្ចឹងពីដើមមកគេមើលគេមើលកលាគេមើលយាមអីត្រាំត្រូវនឹងគេមើលធ្វើផ្ទះគេមើលធ្វើវត្តធ្វើកុដិធ្វើសាលាត្រូវដាក់មុខតាទៅវត្រូវស្អីវត្រូវស្អីលេងដល់បុណ្យបច្ច័យ4បុណ្យកតញ្ញូដេញពលាដែរ
កាកូនឆ្នាំថោះឆ្នាំរោងធៀបឈើធៀបភ្លើងធៀបមាសធៀបលង្ហិនអីជាមួយគ្នាវាត្រូវគ្នាទៅបាក់បែកគ្នាយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងយើងមានតែក្បួនរបស់យើងមែនទេញោមមានមានធៀបឈើនៅជាមួយធៀបភ្លើងអាម៉េចធៀបត្រជាក់នៅជាមួយអាម៉េចទៅសួរអាចារ្យការបានគាត់ដឹងតើប៉ុន្តែដល់ពេលបនបច្ច័យ4បនកាត់តាញ់ញូបនកតៈវេទីបនតៈខណានុបទានតើដេញមើលថ្ងៃការដែរដូចពេកឯញោមម៉ែអញ្ចឹងឯញោមម៉ែដូចពេកឯតើដូចមិនឃើញថាត្រង់ណាដែលថាបនដេញកលាសោះញោមព្រះលោកអត់ដែលប្រាប់អញ្ចឹងសោះចេះតាមមើលសភៅដែរតាមមើលស្រុកខ្មែរអស់ចិត្តតែតាមទៅដល់ឥណ្ឌាទៀតណាញោមទៅម៉ោងថ្ងៃមុនតាទៅចិត្តមួយខែនោះណាតើទៅដល់មើលមកកណោហើយដូចមិនឃើញព្រះប្រាប់តើធ្វើបច្ច័យ4ជួយមើលយាមកលាផងណាជួយដេញអតបៈអទិសប្របេមត់ស្ពិសស៊ីជ្រក់ស្ពៃហើមពោះប្រប៉ាន់ស្ពកមកជ្រកក្រមស្ពៀនចង់ថាទៅទៀតមិនដែលឃើញព្រះផ្ដាំអញ្ចឹងផងណាញោមណាចឹងកុំទៅឆោតញោមឲ្យតែបើកថ្ងៃឲ្យតែបើកភ្នែកថ្ងៃណាធ្វើបុណ្យគឺថ្ងៃនោះបានបុណ្យពេលយកធ្វើបុណ្យធ្វើមេត្តាធ្វើសេចក្តីល្អចម្រើនភាវនាបានបុណ្យពេលថ្ងៃពេលកន្លែងណាក៏ដោយឲ្យតែធ្វើបុណ្យគឺបានបុណ្យទាំងអស់ណាញោមណាឥឡូវនេះ3អង្គឯណោះដំបូងតែទេសតែ2ឥឡូវទេស3ចង់ប្រគេនព្រះអង្គម្ដងមួយអង្គម្ដងមួយអង្គទេសបន្តិចប្រគេនដំបូងប្រគេនព្រះអង្គទៅរៀនថ្មីថ្មីរបស់ញោមចង់សាកតិចមើលបើគេរៀបគ្រាស្អាតដូចលោកទេសមែនទេណែតើក្រែគេខាងនេះក្រែគេទេមែនទែនតើមែនទេញោមដល់ក្រែខាងនោះក្រែទេទែនមែនខាងនេះមែនទែនខាងនោះទែនមែនបានចង់និមន្តប្រគល់ម្ចាស់ព្រះអង្គសង្ឃនាតោឈុនកំហោដើម្បីប្រគេនបច្ច័យជុំវិញរឿងកតញ្ញូជុំវិញរឿងបច្ច័យ4ដែលកូនចៅបានធ្វើអតិថិកសាលជូនចំពោះដល់អ្នកស្លាប់មានមេដាបេដាមានបបការីជនជាដើមនឹងស្រេចបតីព្រះអង្គចាំកន្លែងណាទេកន្លែងហ្នឹងណាសំរិទ្ធនិមន្តសូមអនុមោទនីនមតុរតនតយសវន្តាមីខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈ1និងព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីខ្លីសង្ខេបតែប៉ុណ្ណេះរូបគាចេវន្តរាយាចឧបាណាចេឧបត្តវាពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបតនមស្ការមកប៉ុណ្ណេះនេះក៏សូមឲ្យការពៀបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយដែលបំរុងនឹងកើតមានឬក៏កើតមានហើយក្នុងសន្តានចិត្តរបស់កណាជាម្ចាស់គ្រប់អង្គក៏ដោយទឹកចិត្តរបស់ញោមញាតប្រុសស្រីទាំងអស់នោះសូមឲ្យចង្រៃទាំងឡាយទាំងពួងនោះវិនិហន្តរធានចាប់តាំងពីពេលនេះតរៀងទៅលំដាប់បន្តទៅទៀតនេះខ្ញុំព្រះករុណាអាត្មាភាពនឹងលើកធម៌យកមកសម្ដែងចែកជូនញោមញាតប្រុសស្រីទាំងអស់ក្នុងវេលាឱកាសនេះហើយក្នុងវេលាឱកាសនេះគឺញាតញោមប្រុសស្រីទាំងអស់បាននាំគ្នារៀបចំធ្វើពិធីបុណ្យបច្ច័យ4និងកតញ្ញូ
អញ្ចឹងបន់ពីបន់នេះទៀតសោតញាតិញោមប្រុសស្រីទាំងអស់សិតសឹងតែជាអ្នកធ្លាប់ដឹងធ្លាប់ឮហើយថាបន់កតញ្ញូនេះគឺកតញ្ញូប្រែមកថាដឹងរីឯកតវេទីប្រែមកថាធ្វើតបអញ្ចឹងកូនប្រុសស្រីញាតិញោមប្រុសស្រីទាំងអស់ក្នុងវេលាអាកាសនេះគឺនាំគ្នាប្រពធ្វើពិធីបន់កតញ្ញូកតញ្ញូនេះប្រែតដឹងមូលហេតុដែលញាតិញោមត្រីប្រុសទាំងអស់សូមបញ្ជាក់ដែរថាយើងទាំងអស់គ្នាសិតសឹងតែជាអ្នកកាន់ពុទ្ធសាសនាហើយជាពិសេសកូនប្រុសស្រីទាំងអស់មិនទាន់ដឹងច្បាស់អំពីពាក្យថាកតញ្ញូកតវេទីនេះឡើយច្រើនតែនាំគ្នានិយាយខុសញោមច្រើនតែពូលពាក្យថាកូនប្រុសស្រីគេមានកតញ្ញូបានទៅកើតឋានសួគ៌ណែញោមធ្លាប់ឮហ៎ធ្លាប់ឮថាកូនប្រុសស្រីគេហ្នឹងមានកតញ្ញូបានទៅកើតឋានសួគ៌អត់អញ្ចឹងអាត្មាបញ្ជាក់ក្នុងវេលាឱកាសនេះប្រាប់ឲ្យញោមដឹងទាំងអស់គ្នាប្រាប់ថាកូនប្រុសស្រីណាមានកតញ្ញូថាបានទៅកើតឋានសួគ៌គឺអត់ទាន់បានទៅកើតឋានសួគ៌ទេញោមព្រោះថាកតញ្ញូប្រែមកថាដឹងបើកូនប្រុសស្រីណាមានកតញ្ញូកតវេទីចំពោះឪពុកចំពោះម្ដាយគេកូនប្រុសស្រីទាំងអស់ហ្នឹងគឺបានទៅកើតឋានសួគ៌ណែព្រោះថាកតញ្ញូប្រែថាដឹងរីឯកតវេទីគឺការធ្វើតបបើកូនប្រុសស្រីទាំងអស់គ្រាន់តែមានកតញ្ញូគ្រាន់តែដឹងគុណចំពោះមាតាបិតាតែអត់មានចំណាយបច្ច័យទាំងឡាយ4ដើម្បីបំពេញកុសលដើម្បីធ្វើជូនចំពោះមាតាបិតានោះទេកូនប្រុសស្រីទាំងអស់នោះពុំទាន់បានទៅកើតឋានសួគ៌ទេវាតល់តែកូនប្រុសស្រីទាំងអស់ហ្នឹងមានកតវេទីអបជាមួយផងណែស្ដាប់បានទេញោមកតវេទីនឹងប្រែថាធ្វើតបបើយើងទាំងអស់គ្នាមានតកតញ្ញូមិនទាន់មានកតវេទីកូនប្រុសស្រីទាំងអស់ហ្នឹងមិនអាចបញ្ជាក់ខ្លួនឯងថាបានទៅកើតឋានសួគ៌ទេអញ្ចឹងវាទាល់តែមានពាក្យ2ម៉ាត់ហ្នឹងគឺកូនប្រុសស្រីទាំងអស់ហ្នឹងមិនត្រូវអានពាក្យ2ម៉ាត់ហ្នឹងឲ្យដាច់ពីគ្នាឡើយព្រោះថាកតវេទីនេះគឺការធ្វើតបអញ្ចឹងណែដូចក្នុងវេលាឱកាសនេះអញ្ចឹងកូនប្រុសស្រីរបស់ញាតិញោមទាំងអស់ហ្នឹងមានកតញ្ញូកតវេទីគឺដឹងគុណចំពោះមាតាបិតាហើយមានកតញ្ញូចំពោះមាតាបិតាហើយគឺធ្វើតបទៀតចំពោះមាតាបិតាទើបកូនប្រុសស្រីក្នុងវេលាឱកាសនេះញាតិញោមប្រុសស្រីក្នុងវេលាឱកាសនេះទើបឲ្យឈ្មោះថាបានទៅកើតឋានសួគ៌អូយទី2គឺយើងទាំងអស់គ្នាប្រពធ្វើក្នុងវេលាឱកាសនេះគឺបានទៅដល់បុណ្យបច្ច័យទាំងឡាយ4ហើយបច្ច័យទាំងឡាយ4នេះញាតិញោមប្រុសស្រីទាំងអស់គួរជ្រាបដែរថាយើងទាំងអស់គ្នាបានលះបង់នៅមច្ឆរិយៈពលគឺសេចក្តីកំណាញ់ចោលគឺបានបំពេញកុសលហើយកូនប្រុសស្រីទាំងអស់បានរៀបចំនៅអដ្ឋបរិក្ខាមានស្បង់ស្បៃសម្ពុតស្លាដកជាដើមហ្នឹងគឺឲ្យឈ្មោះថាបុណ្យបច្ច័យ4បច្ច័យ4នេះទី1ចៃវរៈបច្ច័យញាតិញោមប្រុសស្រីទាំងអស់កូនប្រុសស្រីបានរៀបចំនៅសម្ពុតស្បង់ស្បៃត្រៃជីវរប្រគេនដល់ព្រះសង្ឃឲ្យឈ្មោះថាចៃវរៈបច្ច័យតែបើកូនប្រុសស្រីទាំងអស់នាំគ្នាធ្វើបុណ្យហើយជូនចម្លៀកសម្លៀកបំពាក់ខោអាវក្តីនោះជូនចំពោះមាតាបិតានោះក៏ឈ្មោះឲ្យថាចៃវរៈបច្ច័យដែរទី2សេនាសនៈបច្ច័យញាតិញោមប្រុសស្រីទាំងអស់កូនប្រុសស្រីទាំងអស់ទិញបានទិញនៅសម្ភារៈមានក្រែជាដើមពូកជាដើមហ្នឹង
ហៅថាសេនាសនៈបច្ច័យរីឯប្រគេនដល់ព្រះសង្ឃគឺញាតិញោមប្រុសស្រីទាំងអស់បាននៅរួមចំណែកកសាងនៅទីសេនាសនៈមានព្រះវិហារសាលាឆាន់ជាដើមនឹងឲ្យឈ្មោះថាសេនាសនៈបច្ច័យទី3បណ្ណបាតបច្ច័យគឺកូនប្រុសស្រីទាំងអស់បានរៀបចំជូនបាយទឹកនំចំណីជូនចំពោះមាតាបិតាហៅថាចៃវរៈហៅថាបណ្ណបាតបច្ច័យរីឯដូចក្នុងវេលាឱកាសថ្ងៃស្អែកកូនប្រុសស្រីញាតិញោមប្រុសស្រីទាំងអស់បានរៀបចំប្រគេនដល់ចង្ហាន់បណ្ណបាតមានបបរមានបាយជាដើមនឹងប្រគេនដល់ព្រះភិក្ខុភិក្ខុសង្ឃហៅថាបណ្ណបាតបច្ច័យទី4គិលានភេសជ្ជបច្ច័យគឺញាតិញោមប្រុសស្រីទាំងអស់កូនប្រុសស្រីទាំងអស់បានរៀបចំនៅឆ្នាំពេទ្យស្នាមដង្កូវជាដើមនឹងប្រគេនដល់ព្រះភិក្ខុសង្ឃលោកឲ្យឈ្មោះថាគិលានភេសជ្ជបច្ច័យអញ្ចឹងបច្ច័យទាំងឡាយ4នេះកាលណាបើកូនប្រុសស្រីទាំងអស់ពុទ្ធបរិស័ទទាំងអស់បានបំពេញកុសលឬក៏បានបំពេញនៅបច្ច័យទាំងឡាយណាមួយនោះហើយឲ្យឈ្មោះថាបច្ច័យទាំងឡាយ4ហើយបច្ច័យទាំងឡាយ4នេះពុំមែនទទួលតែញាតិញោមប្រុសស្រីទាំងអស់ទិញប្រដាប់គ្រឿងបរិក្ខារនឹងឲ្យគ្រប់4ប្រដាប់ឬក៏គ្រប់4វត្តនោះទេគឺអាស្រ័យនឹងញាតិញោមប្រុសស្រីទាំងអស់រៀបចំដោយអាត្មាបានបញ្ជាក់ខាងដើមហ្នឹងគឺកូនប្រុសស្រីទាំងអស់ហ្នឹងឲ្យឈ្មោះថាបានរៀបចំពិធីបុណ្យបច្ច័យ4ជូនចំពោះឪពុកជូនចំពោះម្ដាយហើយក៏បានតម្កល់ទុកក្នុងព្រះពុទ្ធសាសនាលុះទៅដល់យើងបាក់បែកចែកឋានទៅកាន់ប្រលោកខាងមុខទៅគឺមិនធ្លាក់ទៅនរកឡើយញោមគឺបានទៅកើតឋានសួគ៌យ៉ាងណាមិញយើងទាំងអស់គ្នាជាកូនប្រុសស្រីទាំងអស់គ្នាដោយអាត្មាបានបញ្ជាក់ហើយថាបើយើងទាំងអស់គ្នាមានកតញ្ញូទាំងអស់ហើយក៏ដូចញាតិញោមទាំងអស់គ្នាដែរគឺអាស្រ័យគ្នានឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងគឺមានសេចក្តីជ្រះថ្លាជឿចំពោះគុណបរតនត្រៃជឿកម្មជឿផលណែលះបង់ធម៌3យ៉ាងទៀតនោះទី1លោភៈទោសៈនិងមោហៈជាគ្រឿងជំពាក់ធ្លាក់ទៅអបាយកំចាត់ធម៌នេះឲ្យវិនាសអន្តរាយជីវិតញោមទាំងអស់គ្នានឹងរីករាយដល់ឋានសួគ៌ហើយញោមសូមអនុមោទនាអញ្ចឹងខ្ញុំប្រកាសអាត្មាភាពធម៌ល្បីខាងអត់ចេះទេទេប៉ុណ្ណឹងចោះទុកប្រគិនព្រះអង្គគ្រូទាំងពីរព្រះអង្គសម្ដែងឲ្យញាតិញោមប្រុសស្រីទាំងអស់ស្ដាប់យកផលានិសង្ឃតាមនិស័យរៀងរៀងខ្លួនសូមអនុមោទនាសាធុសាធុសាធុដូចអានព័ត៌មានណាហ្នឹងហើយច្បាស់ល្អហើយណាតើទេតាមអត់ចេះបានមានអីច្រើនមកលោកតាខ្ញុំតើចាំថ្ងៃក្រោយចាំមុនទេទៀតទៅចេះហើយណាអ្វីក៏ដោយបើយើងធ្វើឲ្យញឹកញាប់ទៅចេះហើយកបិតកាប់កាន់តែមុតកាន់កាប់កាន់តែញឹកកាន់តែមុតហើយបើសំលៀងឲ្យយកមកទុកកាន់តែច្រេះចាប់មែនទេញាតិខ្ញុំតើធ្វើអីក៏ដោយកាលណាធ្វើញឹកញាប់ទៅធ្លាប់នឹងមិនខុសអីយើងមិនដែលធ្វើអាចារ្យទេលោកអាចារ្យដឹងគ្រប់គ្នាហើយយើងមិនដែលធ្វើអាចារ្យទេដំបូងឡើយតិចខ្វះនេះតិចខ្វះនោះដូចអាត្មាកាលមិនដែលបួសអញ្ចឹងកាលមិនទាន់បួសនៅស្លៀកខោស្លៀកអីដូចគេធម្មតាអញ្ចឹងតោះស្លៀកស្បង់ស្លៀកអីមកអង្គុយម្ដងម្ដងលិចកើតលិចកើតទៅបបាក់ហ្នឹងយោ
ងាកទៅងាកមកហើយវាមិនស្រួលអីអាធ្លាប់តែចង្អៀតមកលើអាលីវិញតើវាមិនស្រួលទេញោមបន្តទៅស្មទៅជាង10ឆ្នាំហើយមានអីធម្មតាតើអាហ្នឹងឯងតែយើងស្មអញ្ចឹងយ៉ាងណាមិញប្រគល់ម្ចាស់ដែលលោកមានអំណងចង់ចេះសំដែងធម៌លោកត្រាណែតែញឹកញាប់ដែរទៅបានចេះសំដែងពធឥឡូវនេះលោកបានបញ្ជាក់ត្រង់ចំណុចបាញ់មិញព្រោះហ่ะលោកអាចរនឹកឃើញថាកូនណាដែលមានតែកត្តញ្ញូកូននោះអត់ទាន់បានតែជាអ្នកល្អនឹងទៅធ្វើដំណើរទៅកាន់សុគតិទេព្រោះកូនដែលចេះតែដឹងតែអត់មានកតវេទីអត់ធ្វើតបណែតែរឿងអ្នកចេះដឹងហ្នឹងវាចេះច្រើនណាស់ញោមដឹងតែម៉ែឪមានគុណដឹងតែម៉ែហ្នឹងគាត់ចាស់ដឹងតែឪហ្នឹងគាត់ជារីដឹងគ្រប់របស់គ្នាអញ្ចឹងតែមិនធ្វើតបមិនឲ្យអីសោះមិនជូនលុយកាក់មិនធ្វើបន់ឲ្យសោះអាហ្នឹងគ្រាន់តែដឹងអញ្ចឹងអត់ប្រយោជន៍មែនឃើញញោមតែធម៌ដែលលោកលើកឡើងមកហ្នឹងមានអីព្រោះតែញាតញោមមើលបើមានតែដឹងអត់មានដងក៏មិនដឹងប្រើយ៉ាងម៉េចហើយបើត្រឹមតែដឹងគុណម៉ែហើយមិនធ្វើតបដឹងបានការអីម៉ែមានគុណណាស់ម៉ែសបោគុណណាស់ម៉ែឪសបោគុណណាស់ឪអូសន្តគុណប៉ិនដែរបាន5000ទេញោមអញ្ចឹងដឹងកតញ្ញូទៅអីបើកតញ្ញូអត់កតវេទីមានកតញ្ញូទាល់តែមានកតវេទីឬទេញាតញោមឥឡូវនេះងាកមកប្រគល់ម្ចាស់ព្រះអង្គនៅខាងឆ្វេងម្ដងនេះមិនមែនរៀនទេទេទេតាំងពីតូចនោះញោមតទេតាំងពីនៅកុមារភាពឯណោះឥឡូវនេះចង់ហួសក៏ផុតកំណត់ទេញោមចង់ហួសឌីឡេតអញ្ចឹងលើកឡើងនៅក្នុងចំណុចនៃធម៌ចង់ប្រគេនព្រះអនុថែព្រះអង្គផត្យបណ្ឌិតោបជាយើងឃើញគេស្ដាប់ធម៌តាំងពីក្មេងមកស្រុកណាក៏ដូចស្រុកណាដែរឲ្យតែលោកទេគេអង្គុយស្ដាប់ធម៌ឲ្យតែទៅវត្តហ្នឹងគេចាប់ផ្ដើមថ្វាយអង្គមប្រសង់ចាប់ផ្ដើមថ្វាយអង្គមព្រះធ្វើសេចក្ដីល្អដតេហ្នឹងឃើញដូចតំណងតាមដំណើរនៃព្រះសម្មាសម្ពុទ្ធព្រះអង្គទូលមានព្រានប្រដៅមិនថាស្រុកញោមមិនថាស្រុកអាត្មាចូលកាន់ពុទ្ធសាសនាមកគឺគោរពដើរតាមមាគារបស់ពុទ្ធសាសនាអញ្ចឹងអត់ទេញោមស្រុកណាក៏គេស្រឡាញ់អញ្ចឹងស្រុកណាក៏គេពេញចិត្តអញ្ចឹងចង់លើកប្រគេនអនុថែតើព្រះសម្មាសម្ពុទ្ធព្រះអង្គមានហេតុដូចម្ដេចខ្លះមានបំណងដូចម្ដេចខ្លះបានព្រះអង្គសម្ដែងធម៌មកហើយមនុស្សយើងចេះតែចាប់យកធម៌ព្រះអង្គមកឃើញតែល្អលើកឡើងត្រង់ណាក៏ល្អលើកឡើងត្រង់ណាក៏ល្អតើបំណងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមានបំណងដូចម្ដេចបានព្រះអង្គសម្ដែងធម៌ប្រោសសត្វលោក 84,000 វត្ថុមកខណ្ឌសូមរតនានិមន្តសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈ
អ្នកមធោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវាចាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តមប្រសើរវិសេសខ្ពង់ខ្ពស់នៅលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះគុណចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបានស្ដាប់ឮសម្លេងព្រះធម៌ក្នុងនតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់ក្រៃលែងអំពីខ្ញុំព្រះករុណាបន្តបន្តជាប់អំពីការប្រពៃនមស្ការមានប្រមាណដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏ដើម្បីបានជាឱកាសសម្រាប់ខ្ញុំព្រះករុណាថ្មភាពបានឱកាសអំពីព្រះមហាថាយដើម្បីបានចូលរួមសម្ដែងព្រះធម៌វិសេសទេសនាតកតងទៅនឹងពិធីបុណ្យបច្ច័យ4ដែលអស់លោកអិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យមានលោកតាបាសកលឹមស្រុននិងលោកយាយបាសិកាធំកំធោជាដើមរួមជាមួយនឹងកូនប្រុសកូនស្រីបានប្រពៃធ្វើពិធីបុណ្យបច្ច័យ4នេះក្នុងគោលបំណងដើម្បីឧទ្ទិសនៅកងការមហាកុសលជូនចំពោះទៅដល់បព្វការីជនទាំងឡាយមានលោកតាបាសកធំធួននិងលោកយាយបាសិកាវ៉ាន់កេនៅបាសកហិនដឹមនិងលោកបាសិកាម៉ាក់យ៉នព្រមទាំងញាតិកាទាំង7សន្តានដែលលះលោកនេះទៅកាន់ប្រាក់លោកខាងមុខហើយនោះតាមការសម្ដែងរៀបរាប់របស់ព្រះមហាថៃដែលព្រះអង្គបានសម្ដែងខាងដើមក៏ដូចជាព្រះធម៌ទេសនារបស់លោកម្ចាស់ព្រះអង្គសង្ឃនាតោជនកំហៅដែលព្រះអង្គបានសម្ដែងតកតងទៅនឹងបច្ច័យ4ចម្រើននឹងកតញ្ញូកតវេទីដែលជាសទ្ធាទឹកចិត្តដែលផុសចេញមកអំពីកតញ្ញូកតវេទិតាធម៌របស់ញាតិញោមម្ចាស់ទានប្រធានបុណ្យដែលជាអ្នករលឹកនឹកឃើញទៅដល់គុណោបការៈរបស់មេដាបិតាដែលលោកលះលោកនេះទៅកាន់ប្រលោកខាងមុខហើយនោះគំថាឡាយគាត់រស់រៀនមានជីវិតនៅសូម្បីតែគាត់ស្លាប់បាត់បង់ជីវិតទៅហើយក៏មិនប្រងើយមិនកតាយមិនបង្អែបង្អង់មិនរុញរាទេក្នុងការធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ព្រះមហាថាបច្ចៈថាអាត្មានឹងមិនមែនជាអ្នករៀនទេទៀតទេព្រោះទេនឹងព្រោះមហាទេទៅហើយណាញោមណាប៉ុន្តែការដែលដំបងឡាយនឹងដោយតែលោកម្ចាស់ព្រះអង្គសង្ឃនាតោជនកំហោដែលរៀនទេមិនបាញ់មិញអញ្ចឹងពេលលោកសំដែងទៅមើលទៅមុខញាតញោមដោយរៀងតឹងទ្រូងជំនួសលោកចេះតែនឹកកឹតដឹងទៅធម្មានទៅទៅតើឲ្យបោកយកបោកយកបោកយកឲ្យសំឡេងឮទៀតតម្រៀនទេសោះសំឡេងខ្លាំងជាងគេអ្នកទេមុនទៀតបើបោកយកបោកយកប៉ុន្តែមើលទៅមុខញាតញោមនឹងខ្លាចទៅលោកទៅកន្លែងណាមួយរកកន្លែងចាញ់វាមួយប៉ុន្តែមិនអីដែររកកន្លែងចប់មកស្អាតរបស់លោកខ្លីមែនប៉ុន្តែមានន័យអាត្មាកាលពីតឹមបួសអាត្មារៀនទេដូចលោកអញ្ចឹងប៉ុន្តែមែនឯងបានរៀនទេសឬក្រែងចេះទេកាលយើងនៅតូចតូចអាយុ15ឆ្នាំញាតញោមបួសអាយុ14 15ឆ្នាំហ្នឹងរៀនទេសអត់មានរៀនលើក្រែទេសអីចេះទេសរៀនចងរឹងនៅលើដើមស្វាយ
មែនណាខ្ញុំតែថានិយាយលេងចោះបើពេលយប់ហ្នឹងរៀនធម៌សោតហើយពេលថ្ងៃត្រង់ហ្នឹងយកអង្រឹងហ្នឹងដើមស្វាយមួយហ្នឹងវាតូចមែនទៅទៅលើដបោសាលាឆាន់ហើយយកអង្រឹងយកចងអាមែកស្វាយចិត្តចិត្តគ្នាដើរលើដបោសាលាមានម្ដងនោះដាច់ខ្សែបិសលាក់ងាប់ចេះតោងជាប់ចំឯងមើលដល់តែពេលលោកគ្រូអាត្មាឬសោអាត្មារៀនទេសអញ្ចឹងថ្ងៃមួយឲ្យទៅទេសបន់ឆ្លងធေါ်គេនឹកឃើញថាអីទេរៀនទេសរៀនតែញចាំមាត់ហ្នឹងញាតិញោមពីដើមយកសភៅប្រជុំបញ្ញប្រវត្តិញោមញោមអាចារ្យគាត់ស្គាល់ហើយសភៅហ្នឹងសភៅសម្រាប់រៀនទេសនាដបងមានសរសេរចាប់តាំងពីចាក់តារោធម្មាវត្តថន្តេអាយុវណ្ណោសុខខੰងតលៀងធောគឺពោទាំងឡាយ4ប្រការឲ្យកាលរៀនសង់លើរឹងឲ្យរៀនតែញចាំវត្តដល់តែពេលគេឲ្យគេទេសអង្គុយទេសអត់ចាញ់តើទេសអង្គុយទេសអត់ចាញ់ចប់តែអ្នកមោគាំងស្ញាញ់នៅធម្មណាស់ទេសអត់ចាញ់ដល់តែពេលលោកអាចារ្យសួរមិនឯងដូចគុណអាត្មាកាលរៀនទេសរៀនទេសសឹងដល់ពេលមកទេសអង្គុយទេសអត់ចាញ់តែអាណាគេរៀបក្រែឲ្យយើងសឹងទៀតហ្នឹងអេវ៉ាំងធំហ្នឹងមកវត្តវិញស្បាត់លេងទេស5ខែតែថ្ងៃក្រោយឡើងលេងហ៊ានរៀនទេសទេសសឹងទៀតហ៎រៀនតែទេសអង្គុយទេសឲ្យតែមើលតែពេលណាស្ងាត់ស្ងាត់ក្រែទេសនៅលើសាលាឆាន់ញាតិញោមបាទឡើងទៅហើយដាក់សភៅនៅពីមុខចាប់ផ្ដើមរៀនទេសអង្គុយម្ដងរាល់ថ្ងៃបាទបានទល់ឥឡូវហ្នឹងគេឲ្យទេសមករហូតមកហ្នឹងហើយឥឡូវបើសិនជាឲ្យទេសហ្នឹងបើទេសលែងចាញ់វិញហ៎ទៅទីហោះញោមអាចារ្យណាចងរឹងឲ្យសឹងទេសបាទទេសមិនចាញ់ទេមើលទៅនោះព្រោះវាទម្លាប់ទេសអង្គុយហ្នឹងហើយបើមហាថែប្រហែលចាញ់យ៉ាងឥឡូវនេះព្រះមហាថេរព្រះអង្គបានសាកសួរតកតងទៅនឹងពុទ្ធបំណងដែលព្រះដមានប្រភិយជាអង្គម្ចាស់នៃយើងព្រះអង្គសម្ដែងធម៌មហាថេរបញ្ជាក់ថាចុះបំណងដែលព្រះអង្គសម្ដែងធម៌ហ្នឹងមានប្រមាណយ៉ាងព្រោះម្នាក់ម្នាក់ស្រឡាញ់ធម៌ចូលចិត្តធម៌ណាស់ពាក្យថាធម៌គឺជាសភាវៈដែលសស្អាតល្អញាតិញោមធម៌អត់មានអាក្រក់ទេឲ្យតែធម៌គឺដឹងតែល្អអ្វីដែលមិនល្អព្រះអង្គអត់រាប់ចូលនៅក្នុងធម៌ទេបំណងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងធម៌ក្រោយអំពីព្រះអង្គបានត្រាស់ដឹងឡើងហើយព្រមទៅអរតនីព្រះអង្គឲ្យព្រះអង្គសម្ដែងធម៌ដែលបឋមទេសនារបស់ព្រះអង្គគឺធម្មចក្រពវត្តនសូត្រសម្ដែងនៅនឹងព្រៃឥសិបតនមគតិយវ័នចុះហេតុអីបានជាព្រះអង្គត្រាស់ដឹងហើយព្រះអង្គនៅគង់ស្ងៀមទៅថៃព្រះអង្គចាំបាច់ទទួលការអរតនានិមន្តរបស់ព្រំសម្ដែងធម៌ទេសនាធ្វើអីបានជាព្រះអង្គទ្រង់មានបំណងសម្ដែងធម៌ប្រោសសត្វលោកក្រិនតែព្រះអង្គសម្រេចប្រតិថានឹងសម្ដែងធម៌ប្រោសសត្វលោកគឺអស់រយៈកាល45ឆ្នាំតាំងអំពីថ្ងៃដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅមលប់ក្រោមដើមពោធិព្រឹក្សនៅថ្ងៃ15កើតពេញបូរមីខែពិសាខឆ្នាំអីព្រះអង្គត្រាស់ដឹងឆ្នាំរការហូតមកដល់ថ្ងៃអង្គារ15កើតពេញបូរមីខែពិសាខខែពិសាខគឺជាថ្ងៃដែលព្រះអង្គត្រង់រំលត់ខានចូលកាន់ព្រះនិព្វានអញ្ចឹងសរុបទៅគឺ45ឆ្នាំគត់
ដល់45ឆ្នាំគត់ព្រះអង្គមានបជន80ឆ្នាំព្រះអង្គបានត្រាស់ដឹងបជន35ឆ្នាំពី35ឆ្នាំមកដល់80ឆ្នាំគឺ45ឆ្នាំរយៈកាលនៃការត្រាស់ដឹងនិងការសម្ដែងធម៌របស់ព្រះអង្គទាំង45ឆ្នាំដែលព្រះអង្គសម្ដែងធម៌ប្រសាទលោកនឹងព្រោះមានបំណង5យ៉ាងញាតិញោមចាំស្ដាប់ណាញោមណាមិនត្រឹមតែការដែលព្រះអង្គគង់នៅទេសូម្បីតែព្រះអង្គទ្រង់មុននឹងបរិនិព្វានដែលព្រះអង្គបានទុកដាក់ផ្ញើសាសនាមកលើបរិស័ទទាំង4ពួកដើម្បីបានជាប្រយោជន៍ដល់សត្វលោកទូទៅនឹងក៏បំណងតែប៉ុណ្ណឹងដែរចឹងបំណងរបស់ព្រះអង្គដែលព្រះអង្គសម្ដែងធម៌ទេសនាក្តីដែលព្រះអង្គបដិស្ថាននៅសាសនាក្តីនោះគឺមានបំណង5យ៉ាងទី1ពុទ្ធោសោភគវីពោធិយៈធម្មង្គទេសេតិគឺព្រះអង្គមានពុទ្ធបំណងដើម្បីឲ្យសត្វលោកទាំងអស់គ្នានឹងជាអ្នកបានចេះបានដឹងគឺត្រាស់ដឹងនៅធម៌ដែលព្រះអង្គបានត្រាស់ដឹងហើយបានន័យថាធម៌ដែលព្រះអង្គបានត្រាស់ដឹងឃើញយ៉ាងណាចង់ឲ្យសត្វលោកទាំងអស់នោះបានត្រាស់ដឹងនៅធម៌នោះដែរទើបបានព្រះអង្គសម្ដែងធម៌ប្រោសសត្វទី2ទន្តោសោភគវីតមថាយៈធម្មង្គទេសេតិគឺព្រះអង្គនឹងឯងជាអ្នកបានវឹកហាត់ខ្លួនព្រះអង្គហើយរួចព្រះអង្គក៏សម្ដែងធម៌ដើម្បីឲ្យសត្វទាំងឡាយនឹងបានវឹកហាត់ទូមានអប់រំខ្លួនដោយព្រះអង្គដែរទី3សន្តោសោភគវីសមថាយធម្មង្គទេសេតិបានន័យថាព្រះអង្គនឹងឯងជាអ្នកស្ងប់រងាប់ហើយហើយព្រះអង្គក៏សម្ដែងធម៌នោះដឹកនាំសត្វលោកទាំងអស់នឹងឲ្យស្ងប់រងាប់ដូចជាព្រះអង្គដែរទី4តណ្ណោសោភគវីតរណាយៈធម្មង្គទេសេតិបានន័យថាព្រះអង្គនឹងឯងជាអ្នកអាចឆ្លងផុតហើយហើយក៏ព្រះអង្គទ្រង់សម្ដែងធម៌នោះប្រសាទដើម្បីឲ្យសត្វលោកទាំងឡាយនឹងបានឆ្លងផុតដែរទី5បរិនិព្វតោសោភគវីបរិនិព្វានាយៈធម្មង្គទេសេតិដែលព្រះអង្គសម្ដែងធម៌ប្រសាទលោកពីព្រោះថាព្រះអង្គនឹងឯងជាអ្នករលត់ហើយហើយព្រះអង្គសម្ដែងធម៌ដល់សត្វលោកដើម្បីឲ្យសត្វលោកទាំងឡាយនឹងបានរលត់ដូចជាព្រះអង្គអញ្ចឹងនេះហើយគឺជាពុទ្ធបំណងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងព្រះធម៌ប្រដាសស្ថាននៅព្រះធម៌ដើម្បីជាប្រយោជន៍ដល់សត្វលោកខ្ញុំបកណាបជាប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុអនុថេរអញ្ចឹងបំណងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រកាសឡើងសម្ដែងធម៌ចាប់តាំងពីថ្ងៃដែលព្រះអង្គសម្ដែងធម៌គ្រាដំបូងគឺនៅអេសិបតនមិគទាយវ័នបើសប្ដងៃហ្នឹងគេហៅសារណាតណាញោមព្រៃហ្នឹងគេហៅសារណាតនៅនឹងទឹកដីរបស់ពិរាណសីហើយព្រះអង្គសម្ដែងគ្រាដំបូងហ្នឹងគឺដោយបំណងរបស់ព្រះអង្គតាំងពីយូរហើយមិនមែនដោយសារតែដោយសារព្រមមកនិមន្តមករតនីទេតែធម៌វាថ្លៃពេកសត្វទាំងឡាយមិនស្ដាប់ទេសនាក៏ពិបាកអញ្ចឹងទៅបានព្រមនឹងមករតនីធម៌នឹងឲ្យព្រះធម៌នឹងមានតម្លៃឡើងហើយតាមសេចក្តីខ្លះគេបញ្ជាក់ថាសត្វលោកកាលនោះគេជឿព្រមណាស់ខ្ញុំតើតើជឿព្រំអញ្ចឹងព្រំមកនិមន្តព្រះបរិស័ទចាប់ផ្ដើមថា
កាលមុនតាព្រំធំឥឡូវព្រំថ្វាយអង្គមព្រះបានន័យថាព្រះធំជាងព្រំតើបានដាក់មានអ្នកហ្នឹងអោនស្ដាប់ធម៌ដែលព្រះអង្គចាប់ផ្ដើមសំដែងធម៌ហើយបំណងរបស់ព្រះអង្គអនុថែរាប់មិញមានប្រមាណខ្ញុំអីម៉េចហើយមានប្រមាណខ្ញុំមាន5អត់ទាន់ចប់ទេខ្ញុំតលងឹតមើលគ្នាលែងឃើញបានអេវ៉ាំងទេប្រាប់កូនទៅហើយទៅកូនអើយម៉ែបែបយូរតិចហើយលោកនេះមិនដឹងម៉ោងប្រមាណទេគ្រែ13នោះតើអត់អីទេហ៎មែនតើណៃលែងលែងមែនហ៎ណងម៉ែអត់មានប្រពន្ធណាចាំនៅផ្ទះទេអត់មានកូនណាចាំប៉ាប៉ាបាយអីទេអត់ទេខ្ញុំដើរបាត់មួយអាទិត្យក៏គ្មានអ្នកសួរមួយម៉ាត់ទេណាខ្ញុំតើអញ្ចឹងទេហើយណាខ្ញុំណាបំណងរបស់ព្រះអង្គមាន5ទី1អនុថែរាប់តពុទ្ធោសោភគវីពោធិយៈធម្មង្គេសេតិតើមិនត្រែទេតបល័យអញ្ចឹងបានទេទី2គឺតន្តោសោភគវីតមថាយៈធម្មង្គេសេតិទី3សន្តោសោភគវីសវតាយៈធម្មង្គេសេតិទី4តណោសោភគវីតារណាយៈធម្មង្គេសេតិទី5បរិណិពុតោសោភគវីបរិណិពានាយៈធម្មង្គេសេតិស្ដាប់បានទេស្ដាប់បានប៉ុណ្ណឹងប្រែតែម៉េចតោះនឹងជាចម្លើយត្រូវអត់មានខុសតែម្ដងណាញោមណងហើយរឿងភាសាទោះណែឯងនិយាយបារាំងក៏ដោយអង់គ្លេសក៏ដោយជប៉ុនក៏ដោយចិនក៏ដោយវៀតណាមក៏ដោយថៃក៏ដោយស្ដាប់បានទាំងអស់មែនទេស្ដាប់បានទាំងអស់ប៉ុនមិនដឹងថាម៉េចតើអញ្ចឹងឥឡូវនេះស្មាលើកឡើងប្រគេនអនុថែមិនសួរទេម្ដង5ព្រោះវាច្រើនពេកណាញោមសួរម្ដង2សិនដើម្បីឲ្យញាតិញោមទាំងអស់គ្នានឹងយល់ខាងភូមិអីតពាំងសម្បូរហ៎អូទួលសម្បូរហ៎ហ្នឹងស្មាតពាំងសម្បូរទួលនេះទួលសម្បូរអីសម្បូរចំបៃហ៎តើសម្បូរចំបៃមិនមែនចំបៃសៀមរាបទេហ៎ចំបៃកំពង់ចាមណាញោមណាតើអញ្ចឹងលើកឡើងក្នុងចំណុចទី1ទី2សិនហើយចងចាំចាំទាំងអស់គ្នាបើអត់ចាំទេអត់មានអីអួតអ្នកនៅផ្ទះទេណាញោមអ្នកនៅផ្ទះគាត់រវល់គាត់ផ្ដាំមកហើយអ្នកអើយអ្នកបើបានទៅទេមើលមុខលោកប៉ាឡៅឲ្យខ្ញុំផងណាហើយលោកទេពីអីជួយចាំធរនឹងមកទេឲ្យខ្ញុំស្ដាប់ផងខ្ញុំវានៅរវល់ពេកមិនបានពេលទៅណេមកនឹងហេងសុយមានផ្ញើពីគេមកផងបើមិនផ្ញើពីអ្នកដទេក៏ផ្ញើពីកូនខ្លួនឯងមកដែរទៅវិញសនុកទេកូនស្ដាប់ឥឡូវចងចាំទី1ពុទ្ធោសោភគវីពោធិយៈធម្មង្គេសេតិព្រះដ៏មានវិភាកនោះជាអ្នកត្រាស់ដឹងហើយទ្រង់សម្ដែងធម៌ដើម្បីសត្វលោកទាំងឡាយឲ្យបានត្រាស់ដឹងផងនៃ1ណាញាតិញោមទី2តន្តោសោភគវីតមតាយៈធម្មង្គេសេតិព្រះដ៏មានវិភាកព្រះអង្គនោះជាអ្នកវឹកហាត់ខ្លួនព្រះអង្គហើយហើយត្រង់សម្ដែងធម៌នឹងឲ្យសត្វនឹងវឹកហាត់ដោយព្រះអង្គដែរចំណុចទី1ចំណុចទី2ព្រះអនុថែដ៏មានអាយុលើកឡើងបច្ចៈប្រគេនបុគ្គលចាស់ជួនញាតិញោមស្ដាប់ក្នុងអត្តន័យនេះផងប៉ុន្តែកុំវែងពេកព្រោះ5ឯណោះគេលោយប់ជ្រៅអញ្ចឹងសូមបច្ចៈល្មមល្មមអាចស្ដាប់បានណាអនុថែណាសូមនិមន្តសូមអនុមោទនី
ផន្តេបបិទ្ធព្រះមហាថេរដ៏ចម្រើនរឿងវែងហើយយប់ជ្រៅមិនបញ្ហាទេសំខាន់ញាតិញោមបើយើងអត់អីទេយើងអត់មានកូនមានចៅមានប្រពន្ធឯណាចាំផ្ទះទេវាយាយយាយបានមានហើយបើមានអញ្ចឹងវែងតិចបានទេបានឃើញអត់មហាថៃហ្នឹងទាពៈកដាយប់ចាំអេវ៉ាំងណាប្រងព្រៀបមកហើយទៅចិកេះចិកងអីហ្នឹងរយខ្នងរយអីហ្នឹងយកមកដាក់លោកទេអស់ណាញោមណាយ៉ាងហើយអាចុកដៃអាចុកជើងអាចុកចិកេះអាឈឺក្បាលចិកងយកមកមកបូជាធម៌ប្រគេនមហាថៃអស់យកតមហាថៃយកតយកតំពេញតហើយអស់មកណាញោមណាណាយកមកដោះដូរមកស្ដាប់ធម៌បើនៅផ្ទះហ្នឹងអង្គុយមើលទូទស្សន៍ក៏ចុកចកេះដែរក៏វាឈឺក្បាលចង្គង់ដែរឥឡូវមើលទូទស្សន៍ឈឺក្បាលចង្គង់វាអត់មានបានប្រយោជន៍អីតែដល់តែពេលឥឡូវនេះមកស្ដាប់ធម៌យកក្បាលចង្គង់ឈឺយកចកេះឈឺប្រគេនមហាថៃដូរយកធម៌ណាញោមណាក៏ឲ្យដូរយកបន់ទៅវិញអញ្ចឹងមហាថៃយកឲ្យឈឺចង្គង់យកឲ្យឈឺចកេះពីញាតញោមទៅផងឥឡូវក្នុងបំណងទី1បំណងទី1ដែលព្រះដ៏មានប្រភិព្រះអង្គសម្ដែងធម៌ប្រោសសត្វលោកគឺព្រះអង្គបានត្រាស់ដឹងនៅធម៌ណាហើយព្រះអង្គសម្ដែងធម៌ដើម្បីឲ្យសត្វលោកបានត្រាស់ដឹងនៅធម៌នោះពុទ្ធោសោភគវាពោធិយៈធម្មង្គទេសេតិគឺសម្ដែងធម៌ដឹងដើម្បីឲ្យសត្វលោកនឹងបានដឹងនៅធម៌ដែលព្រះអង្គបានត្រាស់ដឹងហើយចុះហេតុអីបានជាព្រះអង្គចាំបាច់ឲ្យសត្វលោកទាំងអស់ដឹងនៅធម៌ដែលព្រះអង្គបានត្រាស់ដឹងនឹងហើយធ្វើអីមានប្រយោជន៍អីមានប្រយោជន៍ត្រង់ដែលថាធម៌របស់ព្រះអង្គដែលព្រះអង្គបានឃើញនោះគឺជានិយានិកធម៌ជាធម៌ដឹកនាំជញ្ជូនសត្វចាកចេញអំពីវដ្តសង្សារឆ្ពោះទៅកាន់ព្រះនិព្វានរាប់ម៉ឺនសែនកោដ្ឋអសង្ខ័យកន្លងមកព្រោះតែអត់មានធម៌នឹងឯងសត្វលោកបានទទួលរងនៅសេចក្តីទុក្ខបៀតបៀនអំពីការចាស់ជរាអំពីការស្លាប់អំពីការព្រាត់ប្រាសហើយរកអីជាទីពឹងគ្មានពេលចាស់ពេលឈឺពេលស្លាប់ដឹងតែពីការទុក្ខដឹងតែពីព្រួយកើតឡើងមកដើម្បីតែត្រូវត្រង់ជីវិតមិនដឹងជាមានអ្វីដើម្បីប្រតិបត្តិព្រោះអីព្រោះថាធម៌នឹងឯងវាកាត់វាកប់បាត់ទៅវាស្ងោនវាសូនវាស្ងាត់គ្មានអ្នកណាប្រាប់គ្មានអ្នកណាបង្ហាញអញ្ចឹងធម៌ទាំងអស់ហ្នឹងដែលអាចកោះរំលើងឡើងដើម្បីបង្ហាញដល់សត្វលោកបានវាលុះត្រាណែតែមានព្រះពោធិសត្វដែលខំសន្សំនូវបារមីបំពេញនៅអភិនិហាមានការកសាងបារមី10ឧបបារមី10បរមត្ថបារមី10មហាបរិច្ចាគ5ចរិយា3ហើយដូចជាបារមីដែលព្រះអង្គបំពេញយើងសាមញ្ញជនងាយធ្វើដូចព្រះអង្គទេញោមធ្វើអត់ងាយដូចទេបារមីដែលព្រះអង្គបានបំពេញបើត្រឹមតែមកទ្រពសម្បត្តិលះបង់មួយចំណែកអំពីរបស់ដែលខ្លួនមានធ្វើជាទាននឹងបានណាប៉ុន្តែដល់ថ្នាក់ផ្ដាច់ពីមាត់ពង្រត់ពីកដូចជាព្រះបរមពុរិស័ទតែម្ដងវាអត់បានទេរហូតដល់ថ្នាក់លះបង់ដៃជើងលះបង់បេះដូងថ្លើមប្រមាថរហូតទៅដល់ជីវិតរបស់ខ្លួនឲ្យទៅជាទានដែលប្រព្រឹត្តទៅនៅក្នុងបរមត្ថទាននោះគឺមិនងាយទេអញ្ចឹងនឹងវាតើតែមានបុគ្គលណាមួយសន្សំអញ្ចឹងឯញោមឯងសន្សំយ៉ាងអស់ចាអញ្ចឹងហើយដល់ទីបំផុតមែនព្រះអង្គបានឃើញច្បាស់នៅអរិយសច្ចៈធម៌
ធម៌ដែលព្រះអង្គបានត្រាស់ដឹងដំបូងបំផុតព្រះអង្គបានឃើញដំបូងបំផុតហ្នឹងគឺនៅថ្ងៃពុទ្ធ15កើតពេញបូរមីខែពិសាខឆ្នាំរកាគឺជាថ្ងៃដែលព្រះអង្គបានត្រាស់ដឹងក្រោយអំពីព្រះអង្គបានចាញ់នៅមីរាធិរាជដែលជាទេពបុត្រមីមកចាញ់ព្រះអង្គមីហ្នឹងចោះក្លបខ្លាចថ្វាយបង្គំលាព្រះអង្គចេញទៅក៏ព្រះអង្គពេលនេះបឋមយាមនេះពេលបឋមយាមគឺព្រះអង្គចម្រើននៅអាណាបាណសតិកម្មដ្ឋាននៅលើរតនបល្ល័ង្កក្រោមដើមពោធិព្រឹក្សហ្នឹងញោមបើក្រោមដើមពោធិព្រឹក្សហ្នឹងព្រះអង្គចម្រើននៅអាណាបាណសតិកម្មដ្ឋានព្រះអង្គអធិដ្ឋានក្នុងបតីរបស់ព្រះអង្គប្រកបទៅដោយអង្គទាំងឡាយ4ថាថ្ងៃនេះប្រសិនបើអាត្មាអញមិនបានត្រាស់ដឹងជាព្រះពុទ្ធទេសូមឲ្យស្បែកសូមឲ្យសរសៃសូមឲ្យឈាមសូមឲ្យសាច់នឹងវារីកវាហួតវាហែងវានេះសាបសូន្យទៅចុះយើងនឹងមិនក្រោកចេញអំពីរតនបល្ល័ង្កនេះទេអញ្ចឹងព្រះអង្គត្រេះរិះពិចារណាទៅតាមបដិបទាអ្នកញោមបដិបទាដែលត្រូវប្រព្រឹត្តមានអត្តកិលមដ្ឋានុយោគមានកាមៈសុខលិកានុយោគនិងមានមជ្ឈិមាបដិបទាកាមៈសុខលិកានុយោគព្រះអង្គពិចារណាមុនពេលដែលព្រះអង្គបានបំពេញទុក្រកិរិយាឆានចង្ហាន់តាមធម្មតាសិក្សារៀនសូត្រនៅក្នុងអាចារ្យតិសាប្រមោកទាំង2នាក់ឧត្តកតបោះអាឡារតបោះឃើញទៅស្រួលវាអត់បានសម្រេចមគ្គផលអីហើយព្រះអង្គធ្វើទុក្រកិរិយាអស់6ឆ្នាំអត្តកិលមដ្ឋានុយោគគឺធ្វើខ្លួនឲ្យលំបាកទៅទេអត់មានប្រយោជន៍អីបងពិចារណាថាហើយណៅធម៌មួយជាធម៌ថោកទាបកាមមួយជាធម៌របស់អ្នកស្រុកអនិរិយោមិនមែនជារបស់អរិយៈទេអសញ្ញហេតោជាធម៌មានសភាពសះសូន្យទៅទេអ្នកញោមហ្នឹងព្រះអង្គពិចារណាក្រែងតែចិត្តផុតបឋមយាមព្រះអង្គបាននៅពពេនិវាសានុសតិញាណផ្លែតបងឃើញច្បាស់នៅជាតិរបស់ព្រះអង្គតាំងអំពីជាតិទី1ជាតិទី2ជាតិទី3ទៅក្នុងអនេកជាតិសង្សារង្សន្ធិវិសង្ឃអនិប្រសង្ឃការង្គកវិសន្តតុខាជាតិទឹកបណបណង្គហការកតថាសេពនៈគេហង្គនកាហសេនឹងដែលថាព្រះអង្គពិចារណាឃើញថាអាត្មាអញអន្ទូលទៅមកនៅក្នុងសង្សារវត្តតាំងពីជាតិទី1ជាតិទី2ជាតិទី3រហូតអនេកជាតិមិនអាចកណនីបានទើបព្រះអង្គដឹងថាអូជាតិទាំងអស់នោះវាក្រត់វាសុទ្ធតែក្រោមអំណាចនៃជាតិជ្រាបជាតិមរណៈកលេសតណ្ហាមកបៀតបៀតជាពិសេសគឺមេធំជាងគេកិលេសអវិជ្ជាហើយនឹងតណ្ហាញោមណែអវិជ្ជាហើយនឹងតណ្ហាជាមេផ្ដួចផ្ដើមឲ្យមានជាតិឲ្យមានជ្រាឲ្យមានជាតិឲ្យមានមរណៈនៅក្នុងបឋមយាមកន្លងផុតទៅចូលដល់មជ្ឈមយាមចូលដល់បឋមយាមព្រះអង្គចម្រើននៅអាណាបាណសតិកម្មដ្ឋានថែមទៀតព្រះអង្គបាននៅបាននៅអីញោមចុតោបបាតាញានព្រះអង្គមានញានឃើញច្បាស់អំពីកំណើតរបស់សត្វលោកសត្វលោកថ្លៃថ្នូរសត្វលោកថោកទាបសត្វលោកអន់ថយដោយសារអីកើតមកជាតិនេះល្ងឹតល្ងងកើតមកជាតិនេះជាមនុស្សអសត្វលោកនោះត្រូវទៅធ្លាក់សោយទុកនៅក្នុងអវជ័យមហានរកព្រោះអីព្រោះកម្មបច្ច័យដែលសត្វលោកបានប្រព្រឹត្តព្រះអង្គឃើញច្បាស់ណាស់សត្វលោកណាប្រព្រឹត្តធម៌ណាទៅកើតកន្លែងណាព្រះអង្គឃើញទាំងអស់នៅក្នុងបច្ឆមយាមយាមចុងក្រោយព្រះអង្គបាននៅអាសវៈញាណគឺញាណដែលរួចផុតចាកនៅអាសវៈធម៌សរណំ ហ្គច្ឆ
ឆា